បាទសួស្តីបងប្អូនអរគ្នាស្វាគមន៍មកកាន់ Channel បងសេនាខេម្ដងទៀតបាទវីដេអូនេះខ្ញុំនឹងចូលមកឆ្លើយសំណួរជាបន្តបាទដែលដកស្រង់សំណួរចេញពីក្នុង Channel YouTube បាទគឺមានបងប្អូនគាត់បានសួរច្រើនបាទនៅខាងក្រោមវីដេអូក្នុង Channel YouTube របស់ខ្ញុំបាទពេលនេះខ្ញុំនឹងដកស្រង់សំណួរមួយទៀតបាទដែលតាក់ទងទៅនឹង Gmail ដែលខ្ញុំទើបនឹងផុសវីដេអូថ្មីទេដែលតាក់ទងនឹងការចូលទៅប្រើប្រាស់ Gmail ហើយការប្រើប្រាស់ Gmail នេះគឺក៏មានសំណួរជាបន្តមកទៀតដែរបាទគឺអម្ចាស់ជើងរត់គុណចាស់បានសួរថាតើរបៀបចូលទៅប្រើប្រាស់ក្នុងការឆ្លើយតបសារនៅក្នុង Gmail គេធ្វើបែបណាបាទយើងចូលទៅក្នុងទូរស័ព្ទដៃទាំងអស់គ្នាដើម្បីមើលពីរបៀបនៃការចូលទៅឆ្លើយសារនៅក្នុង Gmail ទាំងអស់គ្នាតែម្ដងបាទតើលោកអ្នកកំពុងតែជួបបញ្ហាមាត់ធ្មេញមែនទេបញ្ហាដូចជាស្រីវធ្មេញឈាមចាញ់ក្លិនមាត់កំណកកំបោរធ្មេញលឿងនិងបញ្ហាមាត់ធ្មេញជាច្រើនទៀតមែនទេម្សៅដុសធ្មេញ H&M អាចជួយលោកអ្នកបានហើយជាពិសេសថែមទៀតនោះសូម្បីតែដំបៅពងបែកមាត់ក៏ម្សៅដុសធ្មេញ H&M អាចជួយព្យាបាលបានផងដែរបើលោកអ្នកចង់សាកល្បងប្រើឬចូលជាតំណាងចែកចាយជាមួយនឹងម្សៅដុសធ្មេញ H&M សូមទំនាក់ទំនងអញ្ចឹងជំហានដំបូងគឺយើងត្រូវចូលមកក្នុង Gmail ណាបាទដើម្បីឆ្លើយសារក្នុង Gmail គឺយើងត្រូវចូលមកក្នុង Gmail បាទអញ្ចឹងយើងចូលមកក្នុង Gmail មកបាទនេះរូបភាពមួយនេះបាទបន្តមកគឺយើងចូលមកដល់កន្លែងហ្នឹងអញ្ចឹងពេលដែលយើងចូលមកក្នុង Gmail របស់យើងហើយវាបង្ហាញរូបរាងបែបនេះគឺមានន័យថាយើងចូលមកក្នុង account Gmail មួយហើយ account ដែលយើងកំពុងតែចូលមកនៅខាងក្នុងហ្នឹងគឺនេះគឺ Gmail មួយនេះបាទយើងចុចចូលលើហ្នឹងមកបាទនេះគឺ Gmail ឈ្មោះ ggkoka12@gmail.com មានន័យថាយើងនៅក្នុងGmail មួយហ្នឹងហើយអញ្ចឹងយើងចង់ផ្ញើសារទៅនរណាម្នាក់ឬក៏យើងចង់ចូលទៅមើលសារដែលគេផ្ញើមកអញ្ចឹងឥឡូវឧទាហរណ៍យើងចង់ផ្ញើសារទៅគេមុនណាបាទចាំបន្តមកចាំគេផ្ញើសារមកយើងចូលមកឆែកមើលវិញបាទឥឡូវខ្ញុំចង់ផ្ញើសារចេញពី Gmail មួយហ្នឹងទៅឈ្មោះ Gmail ផ្សេងមួយទៀតបាទអញ្ចឹងដើម្បីឆ្លើយសារបានបាទយើងថយកន្លែងនេះសិនមកគឺយើងត្រូវមកចំណុចដំបូងកន្លែងហ្នឹងពេលដែលយើងចុចចូល Gmail បែបហ្នឹងហើយយើងចូលមកកន្លែងសញ្ញាត្រី3នេះបាទដើម្បីចូលទៅផ្ញើសារណាបាទយើងចូលមកកន្លែងសញ្ញាត្រី3ហ្នឹងមកឬក៏យើងមិនបាច់ចូលមកកន្លែងហ្នឹងក៏បានដែរបាទយើងអាចចូលមកកន្លែង compose នេះតែម្ដងក៏បានដែរបាទអញ្ចឹងយើងអាចចូលបានពីរកន្លែងឥឡូវឧទាហរណ៍ថាខ្ញុំចុចចូលកន្លែងសញ្ញាត្រី3តោះមកយើងចូលលើពាក្យថា send នេះបាទយើងចុចលើ send ហ្នឹងទៅក៏ចេញពាក្យ compose មកដែរបាទឥឡូវយើងចុចចូលមកបាទឃើញទេពេលដែលយើងចុចអញ្ចឹងគឺវាចូលមកទម្រង់បែបនេះហើយទាំងអស់នេះបើសិនជាយើងមិនធ្លាប់ផ្ញើសារឬក៏មិនធ្លាប់មាននរណាម្នាក់ផ្ញើសារមកយើងទេគឺវាអត់មានទិន្នន័យទាំងអស់ហ្នឹងទេបាទវាអត់មានទិន្នន័យហ្នឹងទេបាទប៉ុន្តែដោយសារតែខ្ញុំធ្លាប់ផ្ញើសារចេញចូលច្រើនតាមរយៈ Gmail ហ្នឹងគឺយើងឃើញមានទិន្នន័យទាំងអស់ហ្នឹងហើយបាទអញ្ចឹងយើងមិនចាប់អារម្មណ៍ទេកន្លែងហ្នឹងដោយសារតែយើងចូលមកដើម្បីផ្ញើសារអញ្ចឹងដើម្បីផ្ញើសារបានយើងចូលមកកន្លែងពាក្យថា compose នេះហើយ compose នេះខ្ញុំក៏បានបង្ហាញបាញ់មិញដែរ compose នេះយើងគ្រាន់តែចូលមកក្នុង Gmail ភ្លាមតែម្ដងក៏វាចេញពាក្យ compose ហ្នឹងដែរបាទយើងមិនបាច់ចូលពី3កលៈអញ្ចឹងក៏បានដែរអាហ្នឹងអាស្រ័យលើបងប្អូនទេចង់ចូលតាមផ្លូវណាក៏បានដែរអញ្ចឹងយើងចុចលើពាក្យថា compose ហ្នឹងមកបាទដើម្បីផ្ញើសារបានយើងចុចចូលមកបាទបន្ទាប់មកវានឹងបង្ហាញទម្រង់យើងបែបនេះអញ្ចឹងពេលដែលឃើញបែបនេះយើងមើលខាងលើបំផុតគេដាក់ថា compose បាទអញ្ចឹងបន្ទាប់មកទីខាងក្រោមគេដាក់ថា from មានន័យថាមកពីមានន័យថាចេញពីនរណាម្នាក់ឧទាហរណ៍ថាយើងផ្ញើសារចេញពី account Gmail ឈ្មោះ ggkoka12@gmail.com ហ្នឹងអញ្ចឹងមានន័យថា from ពី gg ហ្នឹងហើយមានន័យថា gg ជាអ្នកផ្ញើទៅបាទបន្ទាប់មកទៀតគឺគេដាក់ថា to នេះកន្លែងនេះគឺយើងត្រូវបំពេញ Gmail របស់នរណាម្នាក់ដែលយើងចង់ផ្ញើទៅឧទាហរណ៍ថាបុគ្គលកនេះ from កអញ្ចឹងទៅ to ខអញ្ចឹងទៅអញ្ចឹងឥឡូវឧទាហរណ៍ជាក់ស្ដែងថាខ្ញុំដាក់ Gmail មួយចូលមកបាទឥឡូវខ្ញុំផ្ញើទៅឈ្មោះ Gmail ឈ្មោះ hhpi បាទនេះឃើញទេពេលដែលយើងកន្លែង to ហ្នឹងពេលដែលយើងបំពេញ Gmail គេចូលមកគឺវាលោតឈ្មោះគេមកបែបហ្នឹងនេះដោយសារតែម្ចាស់ Gmail ហ្នឹងគាត់បានដាក់រូបបាទពេលដែលគាត់បានដាក់រូបវាបង្ហាញរូបគាត់អញ្ចឹងហើយបើមិនជាគាត់មិនដាក់រូបវាអត់បញ្ហាទេវាអាចចេញជារង្វង់រូប profile រូបជាអក្សរអញ្ចឹងទៅហើយសំខាន់បំផុតនេះយើងមើលយើងផ្ទៀងទាត់ត្រូវគ្នាអត់បាទ hhpi7412@gmail.com នេះបាទអញ្ចឹងគឺយើងផ្ញើទៅគាត់ហ្នឹងបាទអញ្ចឹងយើងពេលដែលយើងវាយបែបហ្នឹងមកវាលោតឈ្មោះគាត់បែបហ្នឹងមកយើងចុចលើឈ្មោះហ្នឹងមកបាទយើងចុចលើ Gmail ហ្នឹងមកឃើញគឺជាប់បែបហ្នឹងហើយបាទបន្ទាប់មកទៀតគេដាក់យើងចូលមកមើលកន្លែង subject នេះគឺយើងចង់និយាយអំពីអ្វីវាជាប្រធានបទបាទវាជាប្រធានបទនៃការផ្ញើសាររបស់យើងទៅឥឡូវឧទាហរណ៍ថាយើងចង់អញ្ជើញគេចូលរួមកម្មវិធីអីមួយអញ្ចឹងទៅយើងដាក់ឈ្មោះកម្មវិធីអីហ្នឹងទៅបាទអាហ្នឹងវាបែបហ្នឹង
ប៉ុន្តែបើសិនជាយើងគ្រាន់តែសួរសុខទុក្ខគេធម្មតាក៏វាអត់មានបញ្ហាទេបាទយើងទៅសេមកធម្មតាមកយើងដាក់ឈ្មោះគាត់អីទៅក៏បានដែរឧទាហរណ៍ថាឈ្មោះគាត់ឈ្មោះអីយើងផ្ញើទៅនរណាម្នាក់យើងអាចដាក់ឈ្មោះគេបែបហ្នឹងមកបាទឬក៏យើងដាក់អីក៏បានដែរហើយសម្រាប់នៃការសរសេរកន្លែងនេះវាមិនចាំបាច់តែយើងដាក់ទល់ឧទាហរណ៍ថាខាងលើគេដាក់ subject វាជាប្រធានបទដែលយើងចង់ផ្ញើសារអំពីអីចឹងទល់តែយើងបំពេញលក្ខណៈបែបត្រឹមត្រូវបែបហ្នឹងទៅផ្ញើទៅក៏វាមិនមែនដែរបាទហ្នឹងអាស្រ័យលើយើងនេះយើងចង់សរសេរកន្លែងហ្នឹងយកតែម្ដងក៏បានដែររាយការណ៍កន្លែងហ្នឹងតែម្ដងក៏បានដែរបាទអញ្ចឹងខាងលើវាជាប្រធានបទហើយខាងក្រោមគឺយើងរាយការណ៍ទៅឈ្មោះហ្នឹងទៅបាទយើងរាយការណ៍ទៅតើយើងចង់និយាយអំពីអីបាទឥឡូវឧទាហរណ៍ថា hello អញ្ចឹងទៅបាទខ្ញុំដាក់ឈ្មោះ hello អញ្ចឹងទៅបាទខ្ញុំដាក់ពាក្យថា hello អញ្ចឹងមកខាងក្រោមបាទខាងក្រោមកន្លែង compose នេះបាទយើងសរសេរទៅយើងចង់និយាយអំពីអីបាទយើងអាចសរសេរមកបានបាទឥឡូវឧទាហរណ៍ថាខ្ញុំដាក់ថា how are you អញ្ចឹងទៅណាបាទ how are you អញ្ចឹងទៅបាទបន្ទាប់មកយើងដាក់សញ្ញាសួរមួយហ្នឹងទៅបាទហើយឧទាហរណ៍ថាយើងផ្ញើប៉ុណ្ណឹងបាទយើងសរសេរតែប៉ុណ្ណឹងទេប៉ុន្តែបើសិនជាយើងមានកិច្ចការអីផ្សេងយើងអាចសរសេរបានណាបាទយើងអាចសរសេរបានច្រើនកន្លែងហ្នឹងយើងចង់សរសេរប្រមាណក៏បានដែរវាអត់បញ្ហាទេបាទអញ្ចឹងបន្ទាប់ពីយើងសរសេរហើយអស់នេះយើងចុចលើរូបសញ្ញានេះបាទរូបសញ្ញាព្រួយនេះមករូបនេះវាស្តេញទៅនឹងរូបTelegram ដែរបាទរូបសបត់ហ្នឹងបាទយើងចុចលើរូបហ្នឹងមកបាទអញ្ចឹងនេះវាចេញកន្លែងនេះគេដាក់ថា send undo បាទអញ្ចឹងគឺយើងធ្វើតែប៉ុណ្្នឹងទៅគឺបានហើយយើងមើលនេះខាងលើអានេះគឺជាទិន្នន័យដែលយើងផ្ញើទៅគាត់បាញ់ឃើញវានៅជាប់កន្លែងហ្នឹងវាមិនខុសគ្នាអីពីការផ្ញើសារតាមFacebook តាមឆាតរបស់ Facebook ទេគឺវាដូចគ្នាអញ្ចឹងពេលដែលយើងសរសេរផ្ញើអីទៅគឺវានៅជាប់ខាងយើងដូចគ្នាអញ្ចឹងបាទអញ្ចឹងយើងចង់ដឹងថាការផ្ញើសាររបស់យើងហ្នឹងវាទៅចូលដល់គេនោះឬក៏អត់បាទវាចូលដល់ក្នុង Gmail ឈ្មោះAPI 7412នឹងអត់បាទអញ្ចឹងដើម្បីដឹងកាន់តែច្បាស់ហើយយើងចូលទៅឆែកមើលបាទយើងបដូរ Gmail ឥឡូវឧទាហរណ៍ថាយើងថយទៅក្រោយអស់វិញដើម្បីឲ្យងាយបងប្អូនយល់ណាបាទអញ្ចឹងខ្ញុំថយទៅវិញឲ្យអស់តោះមកយើងចូលមក Gmail អញ្ចឹងសម្រាប់អ្នកទទួលណាសម្រាប់អ្នកទទួលគឺយើងចូលមក Gmail អញ្ចឹងមកតោះមកអានេះយើងចូលមកដូរ Gmail បាទនេះវានៅឈើនៅលើ gg.coca12@gmail.com ហ្នឹងទេឥឡូវយើងចូលមកឈ្មោះនេះបាទឈ្មោះ Gmail នេះ API 7412នេះបាទអញ្ចឹងយើងចុចលើហ្នឹងមកអញ្ចឹងមានន័យថាយើងកំពុងតែឈរនៅលើ Gmail ឈ្មោះ API ហ្នឹងហើយបាទនេះឃើញគេផ្ញើសារមកទេផ្ញើសារមកពីឈ្មោះ GG នេះបាទអញ្ចឹងយើងអាចចុចចូលមកមើលបានហើយសំខាន់ឲ្យតែយើងឃើញបែបហ្នឹងហើយគឺមានន័យថាយើងបានទទួលហើយបាទ account មួយហ្នឹងគឺបានទទួលហើយអញ្ចឹងយើងចុចចូលមកនេះឃើញគាត់បានផ្ញើមកគាត់សរសេរថា hello ហើយគាត់សួរថា how are you នេះឃើញនេះអ្វីដែលយើងបានសរសេរផ្ញើមកបំបញ្ញមិញអញ្ចឹងរបៀបនៃការផ្ញើសារចេញទៅហើយរបៀបនៃការចូលមកឆ្លើយសារចូលមកមើលសារហ្នឹងគឺយើងធ្វើបែបហ្នឹងហើយយើងក៏អាច reply ទៅគេវិញដែរឥឡូវឧទាហរណ៍ថាពេលដែលយើងឃើញសំណួរគេអញ្ចឹងហើយយើងអាចផ្ញើសារត្រឡប់ទៅគេវិញបាទយើងចូលមកកន្លែងពាក្យថា reply បាទយើងចុចលើពាក្យ reply នេះមកអញ្ចឹងនេះគឺ Gmail ដែលយើងបានដាក់បំបញ្ញមិញពេលដែលយើងចុច reply យើងមិនបាច់បំពេញ Gmail អីបន្តទៀតទេបាទព្រោះពេលដែលយើងចុច reply គឺវាជាប់អា Gmail ទាំងសងខាងនៅលើនឹងហើយបាទអញ្ចឹងយើងអាច reply ទៅគេវិញបានបាទយើងដាក់ថាអូខេអញ្ចឹងទៅបាទជាឧទាហរណ៍ទេអូខេ thank you អញ្ចឹងទៅបាទអូខេ thank បាទយើងសេតែប៉ុណ្្នឹងទៅក៏បានដែរបាទជាធម្មតាគឺយើងអាចឆ្លើយតបខ្លីៗអញ្ចឹងបានអត់បញ្ហាទេអូខេ thank បាទអញ្ចឹងតែប៉ុណ្្នឹងទៅបន្ទាប់មកយើងចុច send នេះទៅវិញទៅបាទនេះអានេះគឺជាសញ្ញាដែលយើងចុចបញ្ជូនសារហើយបាទអញ្ចឹងយើងចុចលើនឹងមកបាទតែប៉ុណ្្នឹងទៅគឺបានឃើញទេបាទឃើញសារទី1ដែលគេផ្ញើមកបន្ទាប់មកយើងផ្ញើសារទៅគេវិញអញ្ចឹងយើងអាចចូលទៅមើលវិញបានបាទឥឡូវយើងថយទៅអស់មកយើងបដូរ Gmail វិញមកយើងចូលមកឈ្មោះ GG មាញ់វិញបាទនេះឃើញគឺគេផ្ញើមកវិញឃើញគេផ្ញើត្រឡប់មកវិញយើងចុចចូលមើលមកបាទឃើញទេបាទអានេះជាសារទី1ហើយសារទី2គេឆ្លើយថាអូខេ thank បាទពីម្នាក់នេះបាទអញ្ចឹងខ្ញុំថយទៅវិញណាបាទអញ្ចឹងបន្ទាប់ពីមើលវីដេអូនេះហើយបាទខ្ញុំសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងអាចធ្វើបានហើយក៏អាចយល់ទាំងអស់គ្នាដែរបាទវាអត់មានអីពិបាកទេការផ្ញើសារទៅវិញទៅមកគឺវាដូចតែយើងផ្ញើសារនៅលើឆាតរបស់ Facebook អញ្ចឹងដែរហើយជាពិសេសគឺសម្រាប់គុណម្ចាស់ជើងរត់បាទខ្ញុំសង្ឃឹមថាគុណម្ចាស់នឹងបានយល់ហើយវាអត់មានអីពិបាកទេបាទ
ចឹងវីដេអូនេះមានតែប៉ុណ្្នឹងទេហើយសម្រាប់បងប្អូនថ្មីៗដែលមិនទាន់បាន Subscribe នៅ Channel YouTube របស់ខ្ញុំបាទបងប្អូនអាចជួយចុច Subscribe និងចុចលើរូបកណ្ដឹងបាទនឹងទទួលបានកន្លឹះមេរៀនខ្លីៗថ្មីៗពីខ្ញុំជាបន្តបន្ទាប់ទៀតហើយសម្រាប់មេរៀនដែលខ្ញុំបានបង្ហាញនេះបាទគឺខ្ញុំផុសទាំងនៅលើ YouTube ឈ្មោះបងស៊ីណា KH ហ្នឹងហើយក៏ផុសនៅលើ Page ផងដែរបាទនៅគឺ Page បងស៊ីណា Page អញ្ចឹងបងប្អូនជួយចូលទៅចុច follow page ឈ្មោះបងស៊ីណា Page ហ្នឹងផងបាទនឹងទទួលបានវីដេអូថ្មីៗដែលខ្ញុំបានផុសជារៀងរាល់ថ្ងៃហ្នឹងបាទចាំមានតែប៉ុណ្្នឹងទេបាទយើងចាំជួបគ្នានៅវីដេអូរបស់ខ្ញុំក្រោយៗទៀតបាទអរគុណបាទជម្រាបលា